អើចេះតែមាននាំក្មេងស្រីរួមភេទតាមផ្ទះសំណាក់ត្រូវខាត់ខ្លួនរាជធានីភ្នំពេញយោងតាមផេករបស់ស្នងការរាជធានីភ្នំពេញបានឲ្យដឹងថាដោយមានការចងអល់បង្ហាញពីឯកឧត្តមឧត្តមសនីឯកសរថេតអគ្គស្នងការរងនិងជាស្នងការនគរបាលរាជធានីភ្នំពេញនៅថ្ងៃទី6ខែកុម្ភៈឆ្នាំ2020វេលាម៉ោង15កម្លាំងការិយាល័យប្រឆាំងការជួញដូរមនុស្សនិងការពារអនីតិជនបានចុះអនុវត្តចំណាអនុញ្ញាតឲ្យបង្ក្រាបជាក់ស្ដែងលេខ010អយវចុះថ្ងៃទី5ខែកុម្ភៈឆ្នាំ2020របស់លោកសេងហៀងព្រះរាជអាជ្ញារងអមសាលាដំបងរាជធានីភ្នំពេញដោយបានធ្វើការឃាត់ខ្លួនជនសង្ស័យ1នាក់និងជនរងគ្រោះចំនួន6នាក់ស្រីអនីតិជន6 2នាក់ករណីប្រព្រឹត្តអំពើសច្ចាករកម្មនាំនារីក្មេងៗឲ្យរួមភេទជាមួយភ្ញៀវនៅតាមផ្ទះសំណាក់និងសន្តាគារនៅចំណុច2គោលដៅផ្សេងគ្នានៅចំណុចភោជនីយដ្ឋានម្លប់ស្បៅមានលៀបផ្លូវលេខ1003កែងផ្លូវលេខ1956ភូមិទំនប់សង្កាត់ភ្នំពេញថ្មីខណ្ឌសែនសុខឃាត់ខ្លួនជនសង្ស័យ1នាក់ឈ្មោះកេតរតនៈហៅអាសាភេទប្រុសអាយុ29ឆ្នាំជនជាតិខ្មែរនិងជនរងគ្រោះចំនួន2នាក់ស្រីនីតិជន2នៅចំណុចផ្ទះសំណាក់ស្វីតប៊ូទិចម៉ូតែលផ្លូវលេខ1003កែងផ្លូវបេតុងសង្កាត់ភ្នំពេញថ្មីខណ្ឌសែនសុខជនរងគ្រោះចំនួន4នាក់ស្រីអនិតិជន2នាក់មកកាន់ការិយាល័យដើម្បីធ្វើការសាកសួរនិងស្រាវជ្រាវបច្ចុប្បន្នការិយាល័យកំពុងកសាងសំណុំរឿងនិងបញ្ជូនជនសង្ស័យទៅកាន់សាលាដំបងរាជធានីភ្នំពេញចំណែកជនរងគ្រោះចំនួន6នាក់អនិតិជន2នាក់ប្រកុលជូនមន្ទីរសង្គមកិច្ចរាជធានីភ្នំពេញ។